មានអ្នកខ្លះលើកឡើងថាសម្ដេចតេជោហ៊ុនសែនលើករឿងកិច្ចការងារកំពេចកំពុកមកនិយាយក្រន់តែរឿងដាក់កូនកំឡោះខាងស្ដាំឬក៏ខាងឆ្វេងប៉ុណ្ណោះសោះខ្ញុំសូមបញ្ជាក់ជូនថាប្រសិនបើមិនចេះរឿងកំពេចកំពុកនោះទេសូមកុំចង់ទៅធ្វើជាអ្នកធំអីបាទនេះភាសាសម្ដេចណាខ្ញុំសូមផ្ដាំថាប្រសិនបើមិនចេះរឿងកំពេចកំពុកអង្គកំប៉ុងណាបងប្អូនកំពេចកំពុកអង្គកំប៉ុងបើសិនជាមិនចេះរឿងកំពេចកំពុកនឹងទេមិនអាចធ្វើរឿងកំពេចកំពុកបានឡើយកុំសង្ឃឹមថាទៅធ្វើរឿងធំឬក៏ធ្វើធំបានសម្ដេចតេជោបានបញ្ជាក់ថាមួយទៀតខ្ញុំប្រកាសរណាខ្ញុំសូមវកសូមព្រះសង្ឃកុំចំណែនគ្នាអីប្រសិនបើព្រះសង្ឃដែលមាននានាការនយោបាយនោះខ្ញុំប្រកាសរណាមិនថាទេប៉ុន្តែពេលខ្លះព្រះសង្ឃគ្រាន់តែមានព្រះសង្ឃខ្លះមានឥទ្ធិពលក៏ចេះចំណែនគ្នាដែរមិនដែរបងប្អូនជួយរួមជាតិលោកពុកអ្នកម្ដាយព្រះសង្ឃព្រះអង្គដែលគ្រងស្បង់ក្នុងសមាសភាពជាសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធដូចគ្នាបានស្ដាប់នៅភាសាសម្ដេចហើយណាហើយជាបានស្ដាប់ហើយណាបើដូច្នេះតើកាមកិលេសនៅក្នុងធម៌បដៅពុទ្ធសាសនាយ៉ាងម៉េចទៅហើយខ្ញុំពិការណាខ្ញុំសូមលើកចំចំអញ្ចឹងទៅចុះតែម្ដងដូចជាព្រះអង្គបណ្ឌិតចាន់មនីតើគួរធ្វើយ៉ាងម៉េចបើព្រះអង្គត្រូវបានប្រជាប្រដ្ឋគោរពស្រឡាញ់ចូលចិត្តព្រះអង្គទៅហើយយើងជួយអទៅដូច្នេះយើងកុំចំណែនគ្នាអីអំពីបញ្ហាអ្នកនេះឬក៏អ្នកនោះមានឥទ្ធិពលអ្នកនោះមានប្រជាប្រិយអ្នកនេះអត់ប្រជាប្រិយច្បាស់ហើយណាបងប្អូនណាបងប្អូនជួយរំជើបច្បាស់ហើយណាជាពិសេសព្រះអង្គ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 ដែលដៀលខ្ញុំកណាខ្ញុំបាទព្រះអង្គព្រះអង្គដូចជាព្រះអង្គព្រះអង្គហុកសវណ្ណនេះណាព្រះអង្គព្រះអង្គបុតបន្ទិញនេះណាព្រះអង្គព្រះអង្គគឹមសុកមិញនេះណាហើយនឹងព្រះអង្គព្រះអង្គដែលធ្លាប់ដៀលខ្ញុំកណាខ្ញុំបាទស្ដាប់ប្រសាសន៍ប្រមុខថ្នាក់ដឹកនាំផងអនុញ្ញាតលំអោកាយគោរពជំរាបសួរសម្ដេចត្រង់ឯកឧត្តមលោកជំទាវអ្នកឧកញ៉ាលោកឧកញ៉ាលោកលោកស្រីនាងកញ្ញាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពជំរាបសួរលោកឪពុកអ្នកម្ដាយបងប្អូនជនរួមជាតិជាពិសេសលោកអ្នកដែលមានអាយុថ្លៃថ្លាទាំងបងប្អូនប្រជារដ្ឋថាក្នុងប្រទេសនិងក្រៅប្រទេសដោយសេចក្តីគារវៈគោរពរាប់អានពីចម្ងាយទៅដោយម្រាមដៃ10សូមស្វាគមន៍មកកាន់វេទិការបស់យើងខ្ញុំជាពិសេសឡាយខ្មែរ TV នៅក្នុងពេលនេះខ្ញុំបាទសូមលើកយកនៅចំណុចសំខាន់សំខាន់ដោយពិព្រឹកមិញវត្តមានរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានរដ្ឋប្រតិភូសម្ដេចបានលើកឡើងចំណុចទាក់ទងទៅនឹងពុទ្ធសាសនាច្រើនណាស់ក៏ក្រៅស្រុកខ្មែរព្រឹកមិញអញ្ចឹងគឺខ្ញុំបាទមិនបដិបដោយពេលវេលាទេខ្ញុំសូមលើកយកមកត្រង់ត្រង់ហើយនៅពេលនេះខ្ញុំកំពុងតែស្ថិតនៅក្នុងបរិវេណទឹកដីនៃរាជជនីលង្វែកបាទស្កាត់ចូលមករាប់គីឡូហើយអស់ចាណាស់បងប្អូនអស់ចាមែនទែនធំទូលាយហើយសួនច្បារស្រស់ល្អស្អាតហើយសិតតែកញ្ចោហើយខ្ញុំធ្វើបច្ចុប្បន្នភាពនេះនៅនឹងកញ្ចោទឹកដីនៃរាជជនីលង្វែកដើម្បីមកទទួលជោគដំណឹងនិងក៏មកជួនដំណឹងដល់ជំទាវបងប៉ុន្តែស្ងាត់សួរក្រុមការងារទៅជំទាវបងថ្ងៃនេះលោកដូចជាអត់មានវត្តមាននៅក្នុងរាជជនីលង្វែកទេប្រហែលជានៅគេថាណាយតែយ៉ាងណាក៏យើងសប្បាយចិត្តហើយនឹងបានសួរនាំអំពីកិច្ចការងារផ្សេងៗដើម្បីដឹកជញ្ជូនភោគភាផ្លែឈើឬក៏អីណែទឹកសុទ្ធទឹកផ្លែឈើមកឲ្យបានមុនថ្ងៃតើត្រូវដឹកដោយរបៀបរយៈយ៉ាងម៉េចហើយយកមកកាន់ទីតាំងដោយយ៉ាងណាខ្លះបាទអញ្ចឹងរឿងនេះយើងសុំទុកដោយឡែកកុំឲ្យបងប្អូនឆ្ងល់ថ្ងៃនេះអត់នៅក្នុងស្ទូឌីយោទេគឺនៅក្រៅបានន័យថាវេទិការបស់ដៃខ្មែរ TV ទីណាក៏អាច
លើកជោគនៅបរិបទនៃពេលវេលាក៏ដូចជាព័ត៌មានមកជម្រាបជូនពុកម៉ែបងប្អូនជនរួមជាតិយើងបានជាទីស្ដាប់និងទស្សនាដែរសូមជួយចុច Like Follow Subscribe ដៃខ្មែរ TV ទាំងពីរទាំងបីនឹងដើម្បីទទួលបានព័ត៌មានថ្មីៗអំពីខ្ញុំបាទបាទថ្ងៃនេះយើងសូមរំលឹកចេញ3-4 ប្រធានបទដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាព្រឹកមិញសម្ដេចលើកច្រើនណាស់ទាក់ទងទៅនឹងពុទ្ធសាសនាទី1គឺសម្ដេចហ៊ុនសែនបានស្នើសុំការជោគជល់ចំពោះការបន្តែងតាំងសម្ដេចព្រះមហាសង្ឃរាជថ្មីជំនួសសម្ដេចទេពវង្សដែលចូលទីបង្គត់ហើយសម្ដេចទូលថ្វាយព្រះមហាក្សត្រសុំពន្យាពេលតែងតាំងសិនបាទក៏ក្រៅស្រុកខ្មែរព្រឹកមិញបាទសម្ដេចតេជោហ៊ុនសែនប្រធានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានព្រឹទ្ធសភានាព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024កន្លងទៅថ្មីៗនេះបានស្នើសុំការជោគជល់ចំពោះសម្ដេចព្រះសង្ឃរាជព្រះសង្ឃគ្រប់ព្រះអង្គនិងបងប្អូនជនរួមជាតិទាំងអស់ដែលមកដល់ពេលនេះគឺមិនទាន់មានការតែងតាំងសម្ដេចព្រះមហាសង្ឃរាជគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាថ្មីជំនួសសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេពវង្សដែលជាងចូលទីបង្គត់កាលពីខែកុម្ភៈឆ្នាំ2024កន្លងទៅការថ្លែងរបស់សម្ដេចតេជោនាពេលនោះគឺបានធ្វើឡើងនៅក្នុងឱកាសអញ្ជើញជាព្រះរាជដំណើរដ៏ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្របើកអនុសង្ឃវជ្រៈមហាសន្និបាតមានន័យថាមន្ត្រីសង្ឃទូទាំងប្រទេសលើកទី32ប្រចាំឆ្នាំ2024នាព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024សម្ដេចតេជោបានថ្លែងយ៉ាងដូចនេះថាសម្ដេចព្រះសង្ឃរាជព្រះសង្ឃគ្រប់ព្រះអង្គនិងបងប្អូនជនរួមជាតិពិតជាដាក់ជាចម្ងល់ហើយថាសម្ដេចព្រះសង្ឃរាជមានន័យថាសម្ដៅទៅលើសម្ដេចសង្ឃទេវង្សបានសោយទីបង្គត់ទៅហើយហេតុអ្វីមកដល់ម៉ោងនេះមិនទាន់ចាត់តាំងសម្ដេចព្រះសង្ឃរាជឬក៏ខ្ញុំបកអណាខ្ញុំស្នើសុំការជោគជល់ទុកពេលវេលាបន្តិចព្រោះថាគ្មានភាពបន្ទាន់ពេកនោះទេខ្ញុំព្រះករុណាបានពិភាក្សាជាមួយនឹងសម្ដេចអមលឹមហេងសម្ដេចណយច្រឹកដោយស្ងាត់ស្ងាត់ហើយខ្ញុំព្រះករុណាខ្ញុំក៏ចូលទៅថ្វាយបង្គំទូលថ្វាយព្រះមហាក្សត្រដើម្បីសុំនៅការពន្យាពេលនៃការតែងតាំងសិនសម្ដេចបន្ថែមទៀតថាដោយសារតែខ្ញុំព្រះករុណាខ្ញុំជាមនុស្សចាស់ទុំម្នាក់ហើយក៏កាន់មុខតួនាទីជាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រខ្ញុំព្រះករុណាខ្ញុំពិតជាជំនួយការថ្វាយយោបល់ព្រះមហាក្សត្រទៅលើរឿងអស់នេះព្រោះមានតែព្រះមហាក្សត្រទេដែលព្រះអង្គមានព្រះរាជសិទ្ធិលើការតែងតាំងអញ្ចឹងសុំថាការតែងតាំងនរណាសម្ដេចព្រះសង្ឃរាជឬក៏សម្ដេចព្រះសង្ឃនាយកខាងមហានិកាយគឺខ្ញុំព្រះករុណាខ្ញុំសូមរក្សាការសម្ងាត់នៅទីនេះសិនបាទនេះគឺប្រសាសន៍ផ្ទាល់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសូមជម្រាបថាសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីគតិឧទ្ទេសបណ្ឌិតទេពវង្សសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាបានជាងចូលទីបង្គត់កាលពីថ្ងៃច័ន្ទ200ខែមិថុនាឆ្នាំបញ្ចស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2024វេលាម៉ោង 17:40 នាទីដោយព្រះជរាពាធក្នុងព្រះជន្មាយុ93ព្រះវស្សានាព្រះរាជដំណាក់ក្នុងវត្តអណាឡោមរាជធានីភ្នំពេញសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីទេពវង្សត្រូវបានតែងតាំងជាសម្ដេចព្រះមហាសង្ឃរាជគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានាថ្ងៃទី29ខែមេសា
ឆ្នាំ2006ដោយព្រះករុណាព្រះបាទសម្តេចបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គត្រូវបានប្រសូតនៅឆ្នាំ1932ទ្រង់បានបួសអស់រយៈពេល45ឆ្នាំដែលគិតចាប់ពីឆ្នាំ1979រហូតដល់ទ្រង់យាងចូលព្រះទីបង្គត់នៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2024ក្នុងព្រះនាមទ្រង់ជាសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានកសាងសមិទ្ធផលនិងស្នាប្រហោះជាច្រើនទាំងផ្នែកសាសនាក្នុងការចូលរួមចំណែកសាងសង់សមិទ្ធផលនានាក្នុងសង្គមនិងការកសាងកេរ្តិ៍ឈ្មោះនៅលើឆាកអន្តរជាតិបច្ចុប្បន្នសម្តេចព្រះមហាសុមេធាធិបតីកតិឧទ្ទេសបណ្ឌិតនុនង៉ែតដែលមានប្រជជន101ព្រះវស្សាទទួលជាសម្តេចព្រះមហាសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាបាទបានន័យថាសប្តាហ៍ថ្ងៃនេះគឺសម្តេចព្រះមហាសុមេធាធិបតីកតិឧទ្ទេសបណ្ឌិតនុនង៉ែតដែលជាព្រះអង្គព្រះសង្ឃមានប្រជជន101ព្រះវស្សាឥឡូវព្រះអង្គទទួលងារជាសម្តេចព្រះមហាសង្ឃរាជស្ដីទីទេនៃព្រះរាជាណាចក្រកម្ពុជាបាទនេះគឺជាការសុំពន្យាពេលរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាប្រធានព្រឹទ្ធសភាចំពោះការមិនតែងតាំងសម្តេចព្រះមហាសង្ឃរាជថ្មីជំនួសសម្តេចទេពវង្សដែលព្រះអង្គចូលទីបង្គត់ណាហើយក៏សម្តេចបានទូលថ្វាយព្រះមហាក្សត្រសុំពន្យាពេលតែងតាំងសិនណាក៏ទៅព្រឹកមិញបងប្អូនក៏ក្រៅស្រុកខ្មែរគាត់ស្ដាប់ប្រសាសន៍របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាហើយនឹងសម្តេចថាបតីហ៊ុនម៉ាណែតក្នុងកិច្ចការស្របគ្នាប្រទេសជាតិព្រឹកមិញក៏ក្រៅស្រុកខ្មែរស្ដាប់ហើយថ្លាឆ្វង់ភ្លឺចាស់ហ្មងបងប្អូនខ្ញុំសប្បាយចិត្តបាទដែលយើងមានឋានៈដឹកនាំប្រកបដោយចក្ខុវិស័យខ្ពស់គតិបណ្ឌិតបញ្ញាវៀងវៃថ្លៃថ្លាខ្ពង់ខ្ពស់ដែលបានមើលឃើញអំពីភាពឆោតល្វែងក៏ដូចជាមានគេហៅថាគំនិតមុតស្រួចហើយមានទំនឹងធ្ងន់ដឹកនាំនាវានៃកម្ពុជាឆ្ពោះទៅរកសុខសន្តិភាពជាមាគ៌ានៃមគ្គតេរឆ្នើមរបស់សម្តេចទាំងទ្វេហើយព្រឹកមិញទៀតខ្ញុំចាប់អារម្មណ៍រឿងសម្តេចស្នើសុំក្រសួងធម្មការធ្វើការជាមួយនឹងព្រះសង្ឃនិងអាជ្ញាធរទិញដីទុកសម្រាប់ប្រជាពលរដ្ឋធ្វើចែកដីនេះត្រង់កន្លែងហ្នឹងខ្ញុំចាប់អារម្មណ៍មែនទែនគណៈបច្ចុប្បន្នដីរបស់វត្តហាក់ដូចជាចង្អៀតណែនបាទវត្តខ្លះរត់តែដីអត់មានបើចង្អៀតណែនអញ្ចឹងខ្ញុំសូមអានខ្លឹមសាររបស់សម្តេចទាំងស្រុងដែលសម្តេចប្រធានព្រឹទ្ធសភាបានស្នើឲ្យក្រសួងធម្មការនិងសាសនាសហការជាមួយនឹងព្រះសង្ឃនិងអាជ្ញាធរដើម្បីទិញដីទុកសម្រាប់បងប្អូនប្រជាពលរដ្ឋធ្វើចែកដីបាទធ្វើចែកដីខណៈពេលដែលបច្ចុប្បន្នដីរបស់វត្តហាក់ចង្អៀតណែននាំតន់តាប់ដោយសារតែចែកដីរបស់ប្រជាពុទ្ធបរិស័ទសំណើរបស់សម្តេចតេជោហ៊ុនសែនធ្វើឡើងនៅក្នុងឱកាសអញ្ជើញជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងពិធីបើកអនុសង្ឃវជ្រៈមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី32នាព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024ព្រឹកមិញហ្នឹងហើយសម្តេចតេជោបានមានប្រសាសន៍យ៉ាងដូចនេះថាសំណាងល្អបច្ចុប្បន្ននៅទីវត្តអារាមមានកន្លែងសម្រាប់ធ្វើចែកដីណា
ក៏ប៉ុន្តែនាពេលខាងមុខគ្មានកន្លែងធ្វើចាស់ដីទេដូច្នេះអាចជៀវដីຕົកនៅកន្លែងណាមួយកុំនៅឆ្ងាយពេកដើម្បីឲ្យពុទ្ធបរិស័ទអាចមានទីកន្លែងសម្រាប់ធ្វើចាស់ដីបើធ្វើតែក្នុងវត្តរបៀបនេះនោះគឺរើកត់លោកធ្វើចាស់ដីក៏មានដែរបាទរឿងនឹងកើតមានសម្ដេចតេជោប្រធានព្រឹទ្ធសភាបានមើលឃើញថាបច្ចុប្បន្ននៅតាមទីធ្លាវត្តអារាមហាក់មានសភាពចង្អៀតណែននតាន់តាប់និងមានចែកដីគ្របដណ្ដប់នៅលើទីធ្លាវត្តអារាមស្ទើរតែ 50% បាត់ទៅហើយហើយដូច្នេះគួរគិតគូរទុកជាមុនដើម្បីសម្រួលទៅដល់ប្រជាពលរដ្ឋអាចឈៀវដីទៅធ្វើចែកដីបានបាទសម្ដេចតេជោគឺបានបញ្ជាក់ថាចិនមានកន្លែងសម្រាប់ធ្វើម៉ុងហើយកម្ពុជាក៏អាចមានកន្លែងសម្រាប់បញ្ចុះការធ្វើចែកដីផងដែរចំពោះរឿងប្រជាវិញមិនពិបាកនោះទេបាទក្នុងន័យនេះសម្ដេចបន្តថាការរៀបចំមិនមែនជាភ្នោខ្មោចរួមដោយសម័យ3ឆ្នាំ8ខែ20ថ្ងៃគឺសម័យប៉ុលពតណាប៉ុន្តែជាទីកន្លែងសម្រាប់ជួបជុំក្រុមគ្រួសារដែលមានអតិភិបយកទៅដាក់រួមដូចគ្នាជាមួយគ្នានោះសម្ដេចតេជោក៏បានស្នើឲ្យបណ្ដាវត្តអារាមធ្វើការបណ្ដុះបណ្ដាលអាចារ្យដែលមានស្រាប់បណ្ដុះបណ្ដាលអាចារ្យដែលមានស្រាប់ដើម្បីបង្កើននៅធនធានអាចារ្យដែលមានសមត្ថភាពបន្ថែមបន្តទៀតកំរងចាំតែការបណ្ដុះបណ្ដាលរបស់ក្រសួងហើយនឹងជាពិសេសក្រសួងធម្មការហើយនឹងសាសនាសម្ដេចបន្តទៀតថាកន្លងទៅបន្ទាប់ពីការប្រកាសរបស់សម្ដេចសង្កេតឃើញថាការបណ្ដុះបណ្ដាលអាចារ្យអាចារ្យនីក៏មានការកើនឡើងហើយវិបត្តិកង្វះអាចារ្យក៏លែងមានទៀតដែរបាទនេះជារឿងមួយសំខាន់ណាបងប្អូនដែលខ្ញុំចាប់អារម្មណ៍ព្រោះសម្ដេចស្នើក្រសួងស្នើឲ្យក្រសួងធម្មការនិងសាសនាធ្វើការជាមួយនឹងព្រះសង្ឃហើយនឹងអាជ្ញាធរឲ្យបានដិតដល់ចំពោះការទិញដីទុកសម្រាប់ឲ្យប្រជាពលរដ្ឋនឹងធ្វើចែកដីហើយគណៈពេលដែលបច្ចុប្បន្នដែលសម្ដេចបានលើកឡើងថាវត្តវិហៈចង្អៀតណែននតន់តាប់នឹងវាចូលដល់ទៅ 50% ហើយ 50% ហើយដីក្នុងវត្តចែកដីក្នុងវត្តគ្របដល់លើដីក្នុងវត្ត 50% ហើយយើងសង្កល់និងសង្កេតទៅវាអញ្ចឹងមែនណាបងប្អូននេះគឺជាចំណុចដែលយើងគួរចាប់អារម្មណ៍ធំមួយដែរនៅមានរឿងបន្តតិចទៀតបាទសម្ដេចថ្ងៃហ្នឹងគឺថាសម្ដេចពលះហ្មងលើកឡើងគ្រប់រូបភាពណាហើយស្នើក្រសួងធម្មការរៀបចំឡើងវិញនៅអាសនៈក្រមសង្ឃនឹងបានបញ្ជាក់ថាអាសនៈក្រមសង្ឃសប្ដថ្ងៃនេះអត់ត្រូវតតសោះបងប្អូនក្តៅណាស់ណារឿងនេះស្ដាប់មើលមើលអត់ដឹងទេតលស្ដាប់ប្រសាសរបស់សម្ដេចឲ្យម៉ត់ចត់មែនទេមុតស្រួចធ្លុះហ្មងសម្ដេចស្នើក្រសួងរៀបចំឡើងវិញនៅអាសនៈក្រមសង្ឃហើយនឹងបានបញ្ជាក់ថាអាសនៈក្រមសង្ឃសប្ដថ្ងៃនេះអត់ត្រូវតតសោះឥឡូវយើងសូមអានខ្លឹមសារបន្តិចសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានថ្លែងស្នើឲ្យក្រសួងធម្មការនិងសាសនាហើយនឹងក្រុមពិធីការរៀបចំឡើងវិញនៅអាសនៈក្រមសង្ឃដោយហេតុថាអាសនៈក្រមសង្ឃដែលកំពុងតែរៀបចំសប្ដថ្ងៃនេះមិនត្រូវតតសោះបាទដាច់ហង្ការណាមិនត្រូវតតសោះដោយសារការរៀបចំទៅតាមក្រមងារមិនមែនជាការរៀបចំទៅតាមទួលនីតិនោះទេកន្លែងនេះសំខាន់ណាស់ណាបងប្អូនសំខាន់ណាបាទពួកកឡោមកយើងឃើញមានអ្នកខ្លះរើសអើងចេះប៉ពួកមជ្ឈិមជាងអញ្ចឹងណាអានឹងត្រូវចំណុចដែលខ្ញុំចង់បានសម្ដេចតេជោហ៊ុនសែនបានស្នើដូចនេះនៅព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024នេះឱកាសដែលសម្ដេចអញ្ជើញជាព្រះរាជតំណាងដល់គង់ខ្ពស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនី
ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៃយើងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងពិធីបើកអនុសង្ឃវជ្រមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី32នៅវិទ្យាស្ថានជាតិអប់រំចំណុចសំខាន់សម្ដេចតេជោបានថ្លែងយ៉ាងដូចនេះថាខ្ញុំប្រកាសណាស្នើសុំឲ្យក្រសួងធម្មការនិងសាសនាក៏ដូចជាពិធីការរៀបចំឡើងវិញបាទរៀបចំឡើងវិញនៅអាសនៈក្រមសង្ឃដោយសារតែការរៀបចំពិធីការសពថ្ងៃនេះកំពុងរៀបចំពិធីការទៅតាមគោរមងារទៅវិញមិនមែនរៀបចំពិធីការតាមទួនាទីនោះទេត្រូវទេហ្មងបាទត្រូវទេហ្មងរងាយត្រូវមានអ្នកខ្លះគេហៅថាធម្មាចារ្យយកប្រសងទៅធ្វើ background ក៏មានដែរយកប្រសងទៅធ្វើ background ណារងាយឥឡូវចូលរឿងហ្នឹងឯងខ្ញុំសូមធ្វើការកែតម្រូវត្រង់ថាអាសនៈក្រមសង្ឃដែលកំពុងតែរៀបចំគឺរៀបចំតាមក្រមងារមិនមែនរៀបចំតាមទួលនីតិនោះទេដែលនេះមិនត្រូវតតសោះអូខ្ញុំគ្រប់គ្រងប្រសាសសម្ដេចខ្លាំងហ្មងបងប្អូនខ្លាំងហ្មងសម្ដេចលើកឡើងមកព្រឹកមិញហ្នឹងគឺថាគណៈសង្ឃសម្ដេចសង្ឃតាមបណ្ដាវត្តអារាមប្រសង់ទូទាំងសឹងតែ 70,000 អង្គគឺថាភ្លឺស្វាងចេះហ្មងហើយប្រជាពលរដ្ឋក៏មានការពេញចិត្តនឹងប្រសាសន៍របស់សម្ដេចដូចខ្ញុំដែរសម្ដេចបានបន្ថែមទៀតថាសប្ដាហ៍ថ្ងៃនេះសម្ដេចមើលឃើញថាអាសនៈក្រមសង្ឃពេលខ្លះគឺបានឲ្យព្រះអនុគុណនៅមុខព្រះមេគុណចំហ្នឹងបាទចំហ៎មិនត្រូវតតសោះសម្ដេចបានលើកឡើងថានៅពេលដែលសម្ដេចចូលទៅក្នុងព្រះបរមរាជវាំងបានសង្កេតឃើញសម្ដេចព្រះធម្មលិខិតបណ្ឌិតសៅចន្ទុលអង្គុយពីខាងលើសម្ដេចព្រះពុទ្ធជ័យមុនីបណ្ឌិតខឹមសនព្រះប្រធានលេខាធិការដ្ឋានគណៈសង្ឃនាយកនិងព្រះមេគុណរាជធានីភ្នំពេញដែលការរៀបចំដូច្នេះគឺមិនត្រឹមត្រូវតតសោះបាទសម្ដេចតេជោបានស្នើឲ្យក្រសួងធម្មការនិងសាសនាពិនិត្យអំពីបញ្ហាអាសនៈក្រមសង្ឃនេះឡើងវិញដោយរៀបចំឲ្យបានត្រឹមត្រូវនិងរៀបចំតាមទួលនីតិមិនមែនគ្រាន់តែទទួលបានក្រមងារខ្ពស់ហើយការរៀបចំអាសនៈត្រូវតែនៅខាងមុខនោះទេជាមួយគ្នានោះសម្ដេចតេជោក៏បានបញ្ជាក់ទៀតថារឿងអាសនៈក្រមសង្ឃនេះត្រូវតែរៀបចំដូរឡើងវិញហើយរឿងនេះគឺជារឿងរបស់ក្រសួងធម្មការនិងសាសនានិងក្រមពិធីការត្រូវតែចាត់ចែងរៀបចំផ្លាស់ប្ដូរហើយការរៀបចំកន្លងមកគឺខុសរឿងហើយខុសរឿងហើយដោយបានរៀបចំទៅតាមក្រមងារមិនមែនរៀបចំទៅតាមទួលនីតិដូច្នេះសូមកែតម្រូវឡើងវិញណាសូមកែតម្រូវឡើងវិញនេះគឺជាប្រសាសន៍របស់សម្ដេចធ្ងន់ណាស់លើកនេះធ្ងន់ណាស់ធ្ងន់មែនទែនអញ្ចឹងសម្ដេចស្នើសុំឲ្យក្រសួងធម្មការនិងសាសនារៀបចំកិច្ចការនេះជាពិសេសអាសនៈក្រមសង្ឃហើយនឹងបានបញ្ជាក់ថាអាសនៈក្រមសង្ឃសប្ដាហ៍ថ្ងៃនេះគឺអត់ត្រូវតតសោះបាទបងប្អូនអត់ត្រូវនឹងដោយសារមើលឃើញអ្នកដែលមកក្រោយទៅមុនអ្នកមុនទៅក្រោយអ្នកតូចទៅធំអ្នកធំមកតូចអញ្ចឹងទៅអត់ត្រូវរបៀបរាក់មុខក្រោយតាមគេហៅថាអាសនៈក្រមសង្ឃដូចតែអស់លោកដែលជាអ្នកនេះណោះយើងធ្លាប់ឃើញមកហើយពេលខ្លះទៅយកប្រសង់ទៅធ្វើ background នេះអញ្ចឹងណាណែទូធម្មាចារ្យខ្លះប្រសង់នៅក្រោយល្ងោកក្រោមឆេះគាត់ទៅអង្គុយពេនអង្គុយនៅខាងមុខនេះខ្ពស់ជាងប្រសង់ទៀតក៏មានដែរវាជាទីគួរឲ្យទៅរង្គោះបាទវាអត់សំភ្នែកញាតសំក្នុងសាសនា
ខ្ញុំនិយាយត្រង់គឺអញ្ចឹងឥឡូវនេះបានសម្ដេចលើកឡើងអញ្ចឹងល្អហ៎បាទល្អមែនទែនពេញចិត្តពេញខ្លើមស្ដោកតែហ្មងនៅមានរឿងជាច្រើនទៀតណារឿងនោះគឺផ្ដាំផ្ញើទៅអាចារ្យសូមស្ដាប់នៅការសម្រេចចិត្តរបស់មេបារឿងដាក់កូនកំឡោះនៅខាងឆ្វេងឬក៏នៅខាងស្ដាំសូមកុំតវ៉ាប្រឆាំងជាមួយនឹងម្ចាស់ដើមការបាទន័យថាគេចង់បានម៉េចដាក់ឲ្យគេអញ្ចឹងទៅសម្ដេចលើឡើងអញ្ចឹងណាហើយសម្ដេចបានផ្ដាំផ្ញើដល់អាចារ្យទាំងអស់ក្នុងរដូវកាលនេះជារដូវកាលអាពាហៈពិពាហ៍ហើយដូច្នេះសូមអាចារ្យទាំងអស់ស្ដាប់នឹងការសម្រេចចិត្តរបស់មេបាគេផងចំពោះរឿងដាក់កូនកំឡោះនៅខាងឆ្វេងឬក៏នៅខាងស្ដាំសូមកុំតវ៉ាប្រឆាំងជាមួយនឹងម្ចាស់ដើមការនេះគឺជាការថ្លែងរបស់សម្ដេចតេជោធ្វើឡើងនៅក្នុងឱកាសសម្ដេចតេជោបានអញ្ជើញជាព្រះរាជតំណាងរបស់ពងពោះព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងពិធីបើកអនុសង្ឃវជ្រៈមហាសន្និបាតមន្ត្រីសង្ឃទូទាំងប្រទេសលើកទី32នោះបាទដោយបានជូនជាតិចឹងណាបងប្អូនក្នុងនោះសម្ដេចបានមានប្រសាសន៍ថាសូមផ្ដាំផ្ញើលោកអាចារ្យថាពេលនេះជាពេលរៀបអាពាហ៍ពិពាហ៍តែងតែឮការជជែកគ្នាថាដាក់កូនប្រុសខាងស្ដាំឬក៏ដាក់កូនប្រុសនៅខាងឆ្វេងរឿងនេះនៅតែជាប្រធានបទដដែលក្នុងពេលដែលខ្ញុំប្រកាសរណាខ្ញុំធ្លាប់បានទៅជួបអាចារ្យម្ដងក្នុងពេលជជែកគ្នាក្នុងនោះអាចារ្យញៀនភឿននិងអាចារ្យមួយចំនួនទៀតនឹងការអនុវត្តជាក់ស្ដែងដោយអាចារ្យគុណនិងអាចារ្យមួយចំនួនផ្សេងទៀតដែលជាតំឡប់ខាងផ្នែកអាចារ្យញៀនភឿនថាកូនកំឡោះត្រូវតដាក់នៅខាងឆ្វេងដៃបាទមុនពេលផ្ទឹមហើយចំណែកកូនកមុំនៅដាក់នៅខាងស្ដាំដៃណាហើយចំណែកកូនកមុំដាក់នៅខាងស្ដាំដៃក្នុងពេលនោះមានការជជែកដេញដោលគ្នាច្រើនណាស់រហូតដល់មានការលើកឡើងថាអ្នកណាធ្វើខុសពីក្រសួងធម្មការនិងសាសនាមិនបាននោះទេឲ្យខ្ញុំប្រកាសរណាទៅបកស្រាយណានេះគឺជាប្រសាសន៍របស់សម្ដេចសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាឥឡូវនេះពេលរៀបអាពាហ៍ពិពាហ៍សូមអរអាចារ្យស្ដាប់នៅដំបូន្មានរបស់មេបាគេផងការសម្រេចចិត្តរបស់មេបាគេវាសំខាន់បើមេបាតម្រូវឲ្យដាក់កូនកំឡោះនៅខាងស្ដាំដៃកូនក្រមុំគឺធ្វើតាមម្ចាស់ដើមការគេទៅកុំមានះលើកលែងតែម្ចាស់ដើមការគេលើកឡើងថាសម្រេចទៅលើអាចារ្យរៀបចំយ៉ាងណាឲ្យតែល្អដូច្នេះទើបជាសិទ្ធិរបស់លោកអាចារ្យរៀបចំដាក់កូនកំឡោះកូនក្រមុំខាងណាក៏ល្អប៉ុន្តែអាចារ្យត្រូវតែសួរម្ចាស់ដើមការជាមុនសិនថាតើកូនកំឡោះគួរដាក់ខាងស្ដាំដៃឬក៏ដាក់ខាងឆ្វេងដៃទៅវិញសម្ដេចតេជោបានបញ្ជាក់ថាមានអ្នកខ្លះលើកឡើងថាសម្ដេចតេជោហ៊ុនសែនលើករឿងកិច្ចការងារកំពេចកំពុកមកនិយាយក្រន់តែរឿងដាក់កូនកំឡោះខាងស្ដាំឬក៏ខាងឆ្វេងប៉ុណ្ណោះសោះខ្ញុំសូមបញ្ជាក់ជូនថាប្រសិនបើមិនចេះរឿងកំពេចកំពុកនោះទេសូមកុំចង់ទៅធ្វើជាអ្នកធំអីណានេះប្រសាសន៍សម្ដេចខ្ញុំសូមផ្ដាំថាប្រសិនបើមិនចេះរឿងកំពេចកំពុកអង្គកំប៉ុងណាបងប្អូនកំពេចកំពុកអង្គកំប៉ុងបើសិនជាមិនចេះរឿងកប៉ិចកប៉ុកនឹងទេមិនអាចធ្វើរឿងកប៉ិចកប៉ុកបានឡើយកុំសង្ឃឹមតាទៅធ្វើរឿងធំឬក៏ធ្វើធំបានសម្ដេចតេជោបានបញ្ជាក់ថាមួយទៀតខ្ញុំប្រកាសរណាខ្ញុំសូមវកសូមព្រះសង្ឃកុំចំណែនគ្នាអីប្រសិនបើព្រះសង្ឃដែលមាននានាការនយោបាយនោះខ្ញុំប្រកាសរណាមិនថាទេប៉ុន្តែពេលខ្លះព្រះសង្ឃគ្រាន់តែមានព្រះសង្ឃខ្លះមានឥទ្ធិពលក៏ចេះចំណែនគ្នាដែរមិនដែរបងប្អូនជួយរួមជាតិលោកពុកអ្នកម្ដាយនេះប្រសង់ព្រះអង្គដែលគ្រងស្បង់ក្នុងសមាសភាពជាសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធដូចគ្នាបានស្ដាប់នៅភាសាសម្ដេចហើយណាហើយជាបានស្ដាប់ហើយណាបើដូច្នេះតើ
កាមកិលេសនៅក្នុងធម៌បដៅពុទ្ធសាសនាយ៉ាងម៉េចទៅហើយខ្ញុំពិការណាខ្ញុំសូមលើកចំចំអញ្ចឹងទៅចុះតែម្ដងដូចជាព្រះអង្គបណ្ឌិតចាន់មនីតើគួរធ្វើយ៉ាងម៉េចបើព្រះអង្គត្រូវបានប្រជាប្រដ្ឋគោរពស្រឡាញ់ចូលចិត្តព្រះអង្គទៅហើយយើងជួយអទៅដូច្នេះយើងកុំច្នៃគ្នាអីអំពីបញ្ហាអ្នកនេះឬក៏អ្នកនោះមានឥទ្ធិពលអ្នកនោះមានប្រជាប្រិយអ្នកនេះអត់ប្រជាប្រិយច្បាស់ហើយណាបងប្អូនណាបងប្អូនជួយរំជើបច្បាស់ហើយណាជាពិសេសព្រះអង្គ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 ដែលដៀលខ្ញុំកណាខ្ញុំបាទព្រះអង្គព្រះអង្គដូចជាព្រះអង្គព្រះអង្គហុកសវណ្ណនេះណាព្រះអង្គព្រះអង្គបុតបន្ទិញនេះណាព្រះអង្គព្រះអង្គគឹមសុកមិញនេះណាហើយនឹងព្រះអង្គព្រះអង្គដែលធ្លាប់ដៀលខ្ញុំកណាខ្ញុំបាទស្ដាប់ប្រសាសន៍ប្រមុខថ្នាក់ដឹកនាំផងស្ដាប់ផងណាប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលស្ដាប់ផងចឹងអ្វីដែលខ្ញុំនិយាយកន្លងមកនោះគឺអញ្ចឹងហើយខ្ញុំមើលឃើញថាអញ្ចឹងហេតុអីបានខ្ញុំស្រឡាញ់ហេតុអីបានខ្ញុំគាំទ្រព្រះអង្គបណ្ឌិតចាន់មនីខ្លាំងណាស់គឺមើលទៅប្រជារួមជាតិតាំងលៀនអ្នកនៅក្នុងស្រុកខ្មែរស្រឡាញ់គាំទ្រលើកតម្កើងព្រះអង្គក្នុងផ្លូវត្រូវក្នុងផ្លូវពុទ្ធពធម៌ប្រសងការសង្រួមការឲ្យតម្លៃមហាមោទនភាពចំពោះព្រះអង្គមាគាដឹកនាំរបស់ព្រះអង្គវាល្អពេកដែលអស់លោកក្រៅស្រុកមួយចំនួនទុតិធិនិយមប្រៀបដូចជាដង្កូវក្នុងសាសនានោះកំពុងតែចាក់រុកឆ្កឹះឆ្កៀលនោះសម័យឲ្យបកត្រឡប់ទៅគិតទៅវិញទៅបានបំរើប្រយោជន៍អីជូនជាតិមាតុភូមិខ្លះខ្ញុំសប្បាយចិត្តណាស់ដែលវត្តមានសម្ដេចថ្ងៃនេះបានលើកឡើងយ៉ាងច្បាស់ច្បាស់ចំចំប៉ុណ្្នឹងទៅហើយមិនដែរអស់លោកខ្ញុំថាតាំងពីដើមមកម្លេះពួកអស់លោកត្រៀមក្អួតឈាមមកហើយទៅនៅមានរឿងសំខាន់ជាងនឹងទៀតដែលអស់លោកអត់ដឹងអត់ដងហើយបកកាយយកទៅហែកហួរបកកាយយកទៅទាញទៀតហើយក៏មកប្រៀបធៀបណាអ្វីដែលខ្ញុំនិយាយទៅត្រង់មើលឃើញត្រង់ថតទៅត្រង់ពួកអស់លោកអត់ស្ដាប់ទេហើយជេរទៀតឥឡូវលទ្ធផលយ៉ាងម៉េចណាខ្ញុំសុកចិត្តល្ងងជាមួយសម្ដេចប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលណាជាមួយថ្នាក់ដឹកនាំប្រទេសជាតិជាមួយសម្ដេចសង្ឃដែលសិតតែបណ្ឌិតបើចំពោះសម្ដេចវិញគតិបណ្ឌិតបញ្ញាវៀងវៃថ្លៃថ្លាខ្ពង់ខ្ពស់បរិសុទ្ធល្អមាត់មោប្រកបដោយគតិយុត្តដឹកនាំនាវានៃកម្ពុជាឆ្ពោះទៅរកមាគ៌ាសុខសន្តិភាពបរិបូរណ៍ពេញលេញចីរភាពណារហូតមកទល់សប្ដងនេះអ្នកវានុវត្តទាំងឡាយទាំងពួងបានរីកចម្រុងចម្រើនរុងរឿងរហូតដល់ទៅដូចផ្សិតអញ្ចឹងណាវាល្អពន់ពេកប្រសើរក្រៃកន្លងអញ្ចឹងរឿងវត្តមានរបស់ព្រះអង្គបណ្ឌិតចាន់មនីហួសពីថ្លៃលើសពីមាសសុទ្ធព្រោះដឹកនាំប្រជាបរិស័ទរាប់លានអ្នកឲ្យដង្ហែតាមព្រះអង្គក្នុងសេចក្តីបរិសុទ្ធល្អផូរផង់មួយសម្រាប់ជាតិសាសនាព្រះមហាក្សត្រអាយដាមលោកជំទាវបងប្អូនជនរួមជាតិអញ្ចឹងរឿងនេះដែលជាប្រសាសន៍ដ៏ថ្លៃថ្លាខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាលើកឡើងអំពីរឿងក្រសួងធម្មការនិងសាសនាលើកឡើងអំពីការចំណាយនន្ទាប្រជាប្រិយភាពរបស់ប្រសង់ប្រងបណ្ឌិតចាន់មនីជាដើមរួមនិងបរិស័ទឆ្លាញ់គ្រប់គ្រងព្រះអង្គនៅក្នុងសាសនាកុំច្នៃគ្នាអីកុំច្នៃគ្នាអីបាទអញ្ចឹងសូមចូលរួមគ្នាត្រឹមតែប៉ុណ្្នឹងព្រោះថ្ងៃនេះវាក៏ក្រើកទៅហើយស្រុកខ្មែរផ្អើលក៏ក្រឹកក្រែងហើយព្រោះសម្ដេចលើកចំចំហើយអស់លោកស្រីមួយចំនួនតូចដែលជាជនអកតេច្នៃនឹងព្រះអង្គបណ្ឌិតចាន់មនីព្រះអង្គលើកហើយណាសម្ដេចលើកហើយផ្អើលដល់ឋានប្អិនហើយគួរបញ្ចប់ទៅមករួបរមចាប់ដៃគ្នាសាមគ្គីក្នុងតម្លៃសាសនាវិញម្ល៉ោះជាងបាទអរគុណបងប្អូនជួយរំជើបលោកឪពុកអ្នកម្ដាយសូមបានសំប្រកបទៅនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយបាទ